មន្ត្រីនគរបាលយុតិធម៌និងមន្ត្រីអនុវត្តច្បាប់នៃមន្ទីរបរិស្ថានខេត្តស្ទឹងត្រែងនិងខេត្តក្រចេះសរុបជាង50រូបទទួលបានឯកការបណ្ដុះបណ្ដាលអំពីគោលការណ៍ណែនាំដែលស្ដីពីបែបបទនិងនីតិវិធីប្រតិបត្តិស្តង់ដារសម្រាប់ស៊ើបអង្កេតនិងការរៀបចំសំណុំរឿងសម្អាងបទល្មើស មន្ត្រីនគរបាលយុតិធម៌និងមន្ត្រីអនុវត្តច្បាប់នៃមន្ទីរបរិស្ថានខេត្តស្ទឹងត្រែងនិងខេត្តក្រចេះសរុបជាង50រូបបានទទួលការបណ្ដុះបណ្ដាលអំពីគោលការណ៍ណែនាំស្ដីពីបែបបទនិងនីតិវិធីប្រតិបត្តិស្តង់ដារសម្រាប់ស៊ើបអង្កេតនិងការរៀបចំសំណុំរឿងសម្អាងចាសម្អាងបទល្មើសនិងបទល្មើសសម្អាតប្រាក់នៅក្នុងលក្ខណៈចានៅក្នុងលក្ខខណ្ឌនៃដែនសមត្ថកិច្ចរបស់ក្រសួងបរិស្ថាន ដើម្បីពង្រឹងជំនការនិងបង្កើនសមត្ថភាពមន្ត្រីអនុវត្តច្បាប់ប្រឆាំងនឹងបទល្មើសនៃការសម្អាតប្រាក់ពាក់ព័ន្ធទៅនឹងសំណុំរឿងដើមបទល្មើសធនធានធម្មជាតិវគ្គបណ្ដុះបណ្ដាលនេះបានប្រព្រឹត្តទៅនៅថ្ងៃទី18ខែឧសភាឆ្នាំ2022នៅមន្ទីរបរិស្ថានខេត្តស្ទឹងត្រែងក្រោមអធិបតីភាពអាយ៉ងណេតភេត្រារដ្ឋលេខាធិការក្រសួងបរិស្ថាននិងជានុប្រធានអចិន្ត្រៃយ៍នៃក្រមការងារប្រឆាំងការសម្អាតប្រាក់របស់ក្រសួងបរិស្ថាន វគ្គបណ្ដុះបណ្ដាលដែលមន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានបានគូបញ្ជាក់ថាមានសារៈសំខាន់នៅក្នុងការពង្រឹងសមត្ថភាពនិងចំណេះដឹងផ្នែកច្បាប់និងចែករំលែកបទពិសោធន៍ទៅលើការកសាងសំណុំរឿងជូនមន្ត្រីនគរបាលយុតិធម៌របស់ក្រសួងបរិស្ថានដើម្បីពង្រឹងជំនការប្រឆាំងទៅនឹងការសម្អាតប្រាក់និងពង្រឹងសមត្ថភាពមន្ត្រីអនុវត្តច្បាប់បង្កើនប្រសិទ្ធភាពនៅក្នុងការចូលរួមប្រឆាំងនឹងបទល្មើសប្រឆាំងនឹងការសម្អាតប្រាក់និងហិ
្រែងនិងខេត្តក្រចេះគឺជាការបណ្ដុះបណ្ដាលលើកទី3នៅក្នុងក្របខ័ណ្ឌនៃការបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពមន្ត្រីនគរបាលយុត្តិធម៌ជាង 1,200 នាក់របស់ក្រសួងបរិស្ថានក្រុមការងារប្រឆាំងការសម្អាតប្រាក់នៃក្រសួងបរិស្ថានបានធ្វើបទបង្ហាញពាក់ព័ន្ធទៅនឹងច្បាប់ស្ដីពីតំបន់ការពារធម្មជាតិច្បាប់ស្ដីពីការប្រឆាំងនឹងការសម្អាតប្រាក់និងហិរញ្ញប្បទានភេរវកម្មនិងនីតិវិធីប្រតិបត្តិស្តង់ដារសម្រាប់អនុវត្តនៅក្នុងការប្រឆាំងការសម្អាតប្រាក់ឯករំរលេខាធិការនៃភត្រាបានលើកឡើងថាមន្ត្រីនគរបាលយុត្តិធម៌ត្រូវពិនិត្យលើផតាងនិងព័ត៌មានពាក់ព័ន្ធផ្សេងៗតាក់ទងទៅនឹងបទល្មើសដើមដើម្បីពិនិត្យលទ្ធភាពនៃការពន្លាតទៅលើបទល្មើសនៃការសម្អាតប្រាក់និងហិរញ្ញប្បទានភេរវកម្មប្រឆាំងទៅនឹងជនសង្ស័យនៅក្នុងករណីរកឃើញថាបទល្មើសដើមនៃបទល្មើសព្រៃឈើនិងបទល្មើសសត្វព្រៃមានតម្រុយដែលពាក់ព័ន្ធនឹងការសម្អាតប្រាក់ជាមួយគ្នានេះអាយរ៉មរដ្ឋលេខាធិការបានថ្លែងថាមន្ត្រីអនុវត្តច្បាប់នៃក្រសួងបរិស្ថានបានដើរតួនាទីសំខាន់ណាស់នៅក្នុងការប្រយុទ្ធប្រឆាំងទៅនឹងការសម្អាតប្រាក់នៅក្នុងបទល្មើសធនធានធម្មជាតិនិងការពារប្រទេសកម្ពុជានៅក្នុងការប្រឆាំងការសម្អាតប្រាក់អាយរ៉មរដ្ឋលេខាធិការក៏បានជំរុញឲ្យមន្ត្រីនគរបាលយុត្តិធម៌និងមន្ត្រីអនុវត្តច្បាប់ត្រូវតែបង្កើននូវការយកចិត្តទុកដាក់និងបន្តអនុវត្តច្បាប់ឲ្យបានម៉ត់ចត់និងប្រកបដោយការទទួលខុសត្រូវនិងវិជ្ជាជីវៈដើម្បីបង្កើនប្រសិទ្ធភាពខ្ពស់នៅក្នុងកិច្ចការពារនិងអភិរក្សធនធានធម្មជាតិនិងជាពិសេសទប់ស្កាត់និងបង្ក្រាបបទល្មើសតាក់ទងទៅនឹងការសម្អាតប្រាក់និងហិរញ្ញប្បទានភេរវកម្មពាក់ព័ន្ធនឹងបទល្មើសធនធានធម្មជាតិអាយរ៉មរដ្ឋលេខាធិការបានគូបញ្ជាក់ថាបន្ថែមពីលើច្បាប់ស្ដីពីតំបន់ការពារធម្មជាតិដែលមន្ត្រីនគរបាលក្រសួងបរិស្ថានប្រើប្រាស់ដើម្បីការពារនិងអភិរក្សធនធានធម្មជាតិមន្ត្រីនគរបាលយុត្តិធម៌នៃក្រសួងបរិស្ថានមានច្បាប់ស្ដីពីការប្រឆាំងការសម្អាតប្រាក់និងហិរញ្ញប្បទានភេរវកម្មជាឧបករណ៍ច្បាប់ដ៏មានតម្លៃនិងប្រសិទ្ធភាពនៅក្នុងការការពារនិងអភិរក្សធនធានធម្មជាតិយើងឲ្យកាន់តែប្រសើរឡើងបន្ថែមទៀតហើយជនល្មើសនៅក្នុងបទល្មើសធនធានធម្មជាតិនឹងត្រូវប្រឈមមុខនឹងច្បាប់ទាំងពីរនេះ